អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះតោះយើងតងគ្នាទៅលេងខនសឺតបន្តិចបាទការប្រគំត្រីនឹងតាំងពិភពថៃអាយគេតើចង់ហោះអាចាក់ឃើញយើងទៅលេងមួយគ្នាយុមិញអើយសบายអត់ចាស់យុមិញចាសบายហ៎តោះអញ្ចឹងយើងទៅមើលឥឡូវនេះជាទស្សនវិជ្ជាយើងដើរចូលទៅដងមានអ្នកកុបពេតប៉ោងមានអ្នកលេងច្រើនណាអូខេឡៃនេះឡៃក្មេងលូតពោងបាទអូសុបាយមែនតើបងប្អូនសុបាយមែនតើគិតសុបាយអត់ឡៃលូតពោងហ្នឹងបាយបាយអ្ហ៎ហើយកូនចង់ទៅលេងទៀតអត់ចង់អេមើលនេះកាលហ្នឹងកាលហ្នឹងបងដំទៅលេងហ្នឹងមែនកូនបាទអូសុបាយណាចាំម៉េចចង់លូតពោងហ្នឹងអត់ចង់ចង់អញ្ចឹងបើចង់ហូមមួយអេយេអញ្ចឹងសួរមើលបងប្អូនចង់ទៅលេងលូតពោងដូចអូនអត់បងប្អូនចង់លេងលូតពោងដូចអូនអត់បើចង់ទៅលេងកុំភ្លេចទៅផ្សារត្រពាំងខ្លាំងនេះកំពុងប្រគំមន្ត្រីផលិតផលថៃអូនលូតពងវាយណាអូនលូតពងវាយណាហើយនេះមើលបងអោលឿនវាលូតលូតដល់លូតដល់លូតអូហើយបងអូនហើយអាប់បងតែអោកងកងនោះថត់ថត់នោះនេះលូតងាជើងហ្នឹងមែនបងហ្នឹងមែនបងងាជើងហ្នឹងមែនកូនបាទណងអីចឹងកុំភ្លេចបងបងងាគឺមានណាបងនឹងទីលេងទីប្រៃអាឥឡូវហ្នឹងយើងលេងលុតពងឥឡូវចេញមកវិញហើយកុំភ្លេចជួយចុច like ចុច share ជាមួយនឹង subscribe អមអ្នកមួយផងអរគុណ